អញ្ចឹងបងប្អូនឃើញហើយណា4កំប៉ុងស្មើ1គីឡូ1គីឡូនេះគឺ1គីឡូ2ខាំ2ខាំនេះយើងផាត់លើសបកកំប៉ុងអញ្ចឹង1គីឡូនឹងឲ្យតម្លៃ100ដុល្លារយើងគាំទ្រឲ្យទិញ5គីឡូថែម1គីឡូណាទិញ10គីឡូថែម3គីឡូទិញ20គីឡូថែម7គីឡូទិញ50គីឡូថែម20គីឡូណាអញ្ចឹង1គីឡូ នេះ1គីឡូពីរខំផាត់សបកចាញ់ផាត់សបកកំប៉ុងចាញ់គឺពីរខំអញ្ចឹងក្នុង1គីឡូណា1គីឡូនេះមាន4កំប៉ុងប្រហែលជា4000គ្របដល់នេះបងប្អូនហើយប្រើបានសម្រាប់មនុស្សម្នាក់វិញប្រើបាន8ទៅ9ខែអីនោះតែបើគ្រួសារធំធំប្រើមួយគ្រាន់ទេអញ្ចឹងលើកតែចិត្តឲ្យប្រើចាប់ពី5គីឡូទៅទិញ5គីឡូថែមបាន1គីឡូណា1គីឡូ មួយ100ដុល្លារតែប៉ណោះមានចំនួន4000គ្រាប់ណាងាយទិញ5គីឡូថែម1គីឡូទិញ10គីឡូថែម3គីឡូទិញ20គីឡូថែម7គីឡូទិញ50គីឡូថែម20គីឡូទិញ100គីឡូថែម50គីឡូទិញ500គីឡូថែម300គីឡូទិញ1តោនថែម700គីឡូសម្រាប់បងប្អូនផ្នែកខេតណាសម្រាប់បងប្អូនផ្នែកខេតទិញ50គីឡូថែម20គីឡូហ្នឹងគឺសម្រាប់ គម្រោងផ្ដាច់ខេតសម្រាប់ផ្ដាច់ប្រទេសគឺទិញ1តោនថែម700គីឡូណានឹងគឺសម្រាប់ផ្ដាច់ប្រទេសបញ្ជាក់យាងជារោងចក្រដែលធានារ៉ាប់រងទាំងគុណភាពការដឹកជញ្ជូននិងប្រព័ន្ធភ្លើងច្បាប់ FMEA នៅក្នុងក្រសួងសុខាភិបាលគឺរົດច្បាប់ពេញលਿੰងសម្រាប់ធ្វើការចែកចាយដោយស្របច្បាប់អត់មានច្រកថងអត់មានអីទេគឺជាកំប៉ុងដែលមានការវិកខ្ចប់ស្តង់ដាត្រឹមត្រូវនិងមានចុចបញ្ជីការត្រឹមត្រូវ នៅក្នុងក្រសួងសុខាភិបាលហើយរយៈពេលដែលជាបុគ្គលិកសោតទាំងប្រើប្រាស់ទាំងការចាយច່າຍមិនថាក្នុងនំក្រៅប្រទេសគឺលោកគ្រូស៊ូសេងហួមានបុគ្គលិកលោកអគ្គនាយកស៊ូសេងហួដែលជាប្រធានក្រុមហ៊ុន PSI គឺនឹងជាម្ចាស់ឫឋានៈសុទ្ធ PSI ដែលមានបុគ្គលិក20ឆ្នាំហើយមកដល់ពេលនេះណា